ពធូរមកចកោមកកូនហើយញ៉ាំមិនយកមិនចកោមកប៉ុនមេដៃធំធំអូយហើយមើលកញ្ញាំជើងនេះតែមើលច្បាស់ញ៉ាំជើងច្បាស់បងប្អូនអ្នកបងប្អូនធ្លាប់តែលឺពាក្យខ្លាដំបងហើយគេហៅខ្លាលាក់កញ្ចក់បាទខ្លាអេអូអូអូណែណែបានឃើញគេអូបងប្អូនកៅភ្នែកមុតណាស់បងប្អូនអើយនេះយើងឃើញនៅក្នុងសួនសัตว์ទេណាបើសិនជាឃើញនៅក្នុងព្រៃធម្មជាតិវិញណាគាត់តែកលេចឃើញអញ្ចឹងជើង3ជើង4បាត់ហើយអាគេបញ្ចេញឃឺឃឺគឺគឺនឹងសំលីសុស្ដីយើងបានន័យថាគឺចង់លេងជាមួយយើងរត់ជាមួយយើងបងរងគាត់នៅជាមួយខ្លារយៈពេលយូរឆ្នាំហើយតែដូចខ្ញុំសួរគាត់លើកមុនអញ្ចឹងបងក្រាបខ្លាបានតែចុងក្រោយទៅដល់ផ្ទះប្រពន្ធអ្នកបងក្រាបគាត់បាទយើងមិនអាចបងក្រាបខ្លានៅផ្ទះបានទេយើងខ្លានៅនេះអត់បោះប្រវត្តិទេអត់អីទេគេល្អជាមួយយើងបាទតែដល់ពេលខ្លានៅផ្ទះគឺនិយាយមិនតំណងរៀបប្រវត្តិមកឲ្យបងអូ one more thisមើលដាក់ដូចខ្លាបងណានឹងឲ្យមុតពធូរមកចកោមកបងណាស់យ៉ាមុនយ៉ាមុនចកោប៉ុនមេដៃធំធំអូយឲ្យមើលកញ្ញាំជើងនេះបើមើលច្បាស់ញ៉ាំជើងច្បាស់បងប្អូននេះបងប្អូនធ្លាប់តែលឺពាក្យខ្លាដំបងហើយគេហៅខ្លាលាក់កញ្ចក់តោះតែអញ្ចឹងបានឃើញកញ្ញាំជើងច្បាស់អូយគាត់តែឈរកំពុះលេចក្បាលលេចក្បាលខ្ញុំបាត់ហើយបងប្អូនហើយចោះតម្រាំតែលក្ខណៈខ្លាព្រៃធម្មជាតិទៅមិនចេះបងប្អូនអរគ្នាឥឡូវខ្ញុំចាប់ផ្ដើមលេងជាមួយ Fari ហើយក្មួយស្រីស្រីគាត់មកពីតកៅគាត់ចង់មើលរំដួល TV លេងជាមួយខ្លាហើយមិនអនាគតក្មួយឯងចង់ធ្វើខ្លាប្រាប់ទៅហើយអនាគតទៅមានគ្រួសារអត់មានយកតម្រាប់តាមខ្លាទេណាបាទខ្លាអេអូអូអូណែណែអូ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 បងអូនណែអឺអូយ៉ាយ៉ាហោះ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 យ៉ាយ៉ាយ៉ាគាត់ស្ងាត់វិញអូយយ៉ាអូយអូបងយ៉ាអូយយ៉ាហ៎ហ៎ប៉ារីងឹបងឹបបងប្អូនតាមពិតប៉ារីនេះគឺជាខ្លាមកក្បាលដែលចូលចិត្តបលែងអឺបងរងគាត់អ្នកស្គាល់ប៉ារីច្បាស់ហើយខ្ញុំធ្លាប់មកលេងជាមួយ Fari ម្ដងហើយនៅសួនសัตว์ភ្នំតមៅឥឡូវមកជួបជាមួយ Fari ម្ដងទៀតនេះបងប្អូនអាគេបញ្ចេញឃឺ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 ហ្នឹងសំលេងសុស្ដីយើងបានន័យថាគេចង់លេងជាមួយយើងរត់ជាមួយយើងបាទសុជីវធម៌សលធម៌ជាមួយមនុស្សហើយនឹងសត្វណាបាទនៅការសំលេងបងរងគាត់អ្នកមើល Fari យូរឆ្នាំហើយបាទបាទហើយដល់អញ្ចឹងគាត់ដឹងភាសារបស់ Fari ការរត់ឆ្ងាយការល្អអូខេរត់ໄຂໄຂពេកគេធឹងទាន់នឹងការរត់របស់យើងបាន300ម៉ែត្រ200ម៉ែត្រគឺការល្អខ្លាខ្លាជើង4មនុស្សជើង2អូគេហត់អូខេហត់ដែរនិយាយទៅគេហត់អូចេះហត់ដែរ Fari បាទសួស្ដីអឺបងប្អូនប៉ះនេះស៊ូទ្រាំនឹងការរត់ជាមួយយើងមិនសិនណាយើងព្យាយាមលេងមួយគេគឺវារត់រាល់និយាយរស់ទូចហត់យ៉ាងណានៅព្យាយាមលេងមួយយើងចង់និយាយថាយើងរត់មួយម៉ោងហត់ខ្លារត់5ម៉ោងអត់ទាន់ហត់ទេបងប្អូនអញ្ចឹងមិនបាច់ចង់បញ្ចេញណាឈ្នះណាចាញ់ទេខ្ញុំនិយាយលេងទេត្រង់សួរថាណាឈ្នះណាចាញ់បើណែខ្ញុំដឹងថាខ្ញុំរត់មិនឈ្នះខ្លាទេបងប្អូនហើយកុំឃើញខ្ញុំរត់អញ្ចឹងថាធ្វើបាបសត្វណាដោយសារហ្វារីនៅសួនសត្វភ្នំតមៅនេះគឺជាសត្វដែលចូលចិត្តលេងជាមួយភ្ញៀវប៉ុន្តែបងប្អូនកុំយកតម្រាប់តាមខ្ញុំពេលមករត់ចូលក្នុងទ្រុងអញ្ចឹងណាគឺអត់អនុញ្ញាតទេនេះដោយសារខ្ញុំមកជាមួយអ្នកជំនាញជំនាញបងប្អូនណាហើយមកជាមួយអ្នកជំនាញចាំលេងជាមួយតែបើស្ងាត់ស្ងាត់មកលេងសួនសត្វភ្នំតមៅលេងយកដៃរុកអីអត់ការទេហ្នឹងហើយភ្ញៀវធម្មតាមកឈរខាងក្រៅនេះចឹងក្រាបបែបហ្នឹងមានរបា
ដែលគេការពារសុវត្ថិភាពប្រហែល2ម៉ែត្រមិនចង់ឲ្យយើងទៅក្បែរសត្វទេព្រោះវាអាចមានបញ្ហាសុវត្ថិភាពសម្រាប់យើងភ្ញៀវទេសចរឈរនៅក្បែរហើយបើសិនណាយើងព្យាយាមចង់ចូលនៅក្បែរគេពេលខ្លះភ្ញៀវខ្លះគាត់ចាប់អារម្មណ៍ថាអូចង់លុកដៃដងអែលគេគឺឲ្យអាចមានបញ្ហាគ្រោះថ្នាក់ដល់ពួកគេជាការពិតអញ្ចឹងភ្ញៀវធម្មតាមកឈរខាងក្រៅណាបងប្អូនឈរកន្លែងនេះធម្មតាអញ្ចឹងទៅមើលពីចម្ងាយប៉ុន្តែកន្លែងនេះសម្រាប់ឲ្យតែមន្ត្រីជំនាញទេហ្នឹងហើយភិកច្រើនដែលគាត់បង្ហាត់សัตว์ហ្នឹងហើយឲ្យចំណីឲ្យអីចឹងទៅលេងពេលការងារសំខាន់ខ្លាំងគឺចង់កន្លែងលេងមួយបាទហើយសួរថាម៉េចបានភក្ត្រាចូលមកកន្លែងហ្នឹងបានដូចខ្ញុំបញ្ជាក់ជូនថាមកជាមួយនឹងអ្នកជំនាញបាទបានហ្នឹងហើយហើយខ្ញុំក៏មិនហ៊ានលូកដៃចូលត្រង់វាដែរដាច់ខាតបងប្អូនដើរតាមសួនសัตว์គ្រប់មិនថាតែកម្ពុជាទេបាទហ្នឹងហើយគ្រប់បណ្ដាប្រទេសគេមិនដែលឲ្យយើងទៅក្បែរសัตว์បាទអត់មានមកក្បែរលុកដៃលុកអីអត់ការទេពួកអតៈចរិតសัตว์និយាយទៅមនុស្សយើងនៅតែប្រែប្រួលចុះសម្រំតែសัตว์និយាយគ្នាស្ដាប់អត់បានអញ្ចឹងណាហើយសัตว์នៅទីនេះបញ្ជាក់ជូនបងប្អូនថាលក្ខណៈនៅធម្មជាតិទាំងអស់ចកោមក៏អត់មានកាត់ដែរនៅចកោមទាំង4ទាំងកញ្ចក់ទាំងអីគឺនៅទាំងអស់ល្អអញ្ចឹងទាំងអស់អត់មានធ្វើបាបសัตว์អត់មានអីថាកុំឲ្យសัตว์កាចកាត់ចកោមកាត់អីអត់ទេនៅធម្មជាតិតែគាត់ថាហ្វារីនេះគឺចូលចិត្តលេងជាមួយមនុស្សហើយនេះគឺជាក្លាមេដែលមកដល់ពេលនេះអាយុហ្វារីប្រហែលឆ្នាំហើយបងអើយអាចជា16ឆ្នាំហើយបាទមើលទៅនេះចូលចិត្តលេងខ្លាំងណាស់បងប្អូនឃើញទេបាទកុំឲ្យថាខ្ញុំធ្វើបាបសัตว์តែហ្វារីគឺចូលចិត្តលេងជាមួយនឹងមនុស្សចឹងហ្មងហើយលេងចូលចិត្តចូលចិត្តរត់ច្រើននិយាយទៅគេចូលចិត្តរត់ច្រើនយ៉ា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 ដៃរត់តែលុកក្រោមទីនជើងវិញជារក្សាគឺគេបែបហ្នឹងប៉ារីនេះបានឃើញគេអូបងប្អូនខ្លាដបងលោកអើយនេះកៅភ្នែកមុតណាស់បងប្អូនអើយនេះយើងឃើញនៅក្នុងសួនសัตว์ទេណាបើសិនជាឃើញនៅក្នុងព្រៃធម្មជាតិវិញណាគាត់តែកលេចឃើញអញ្ចឹងជើង3ជើង4បាត់ហើយបងប្អូនអត់មាននៅជាមួយទេហើយបើអណ្ដាតវិញណាមានតលាដូចបាទមុតណាស់គេអាចលិតឆ្អឹងឆ្អឹងគោឆ្អឹងខ្មងឆ្អឹងចំណីអីហ្នឹងគឺអណ្ដាតរបស់គេលិតទៅគឺអាចសឹកតែម្ដងសឹកទៅរលោងរលោសត្វស្អាតមកអស់សាច់ឲ្យវាមុតខ្លាំងអូមិនធម្មតាបងប្អូនបងរងគាត់នៅជាមួយខ្លារយៈពេលយូរឆ្នាំហើយតែដូចខ្ញុំសួរគាត់លើកមុនអញ្ចឹងបងក្រាបខ្លាបានតែចុងក្រោយទៅដល់ផ្ទះប្រពន្ធអ្នកបងក្រាបគាត់បាទយើងមិនអាចបងក្រាបខ្លានៅផ្ទះបានទេយើងអញ្ចឹងបានន័យថាបងក្រាបបានតែខ្លានៅត្រង់បាទទៅពេលខ្លានៅផ្ទះខ្លានៅផ្ទះគេអាចបង្វាច់តែម្ដងបាទគេបោះបង្វាច់មកគេកាចឹងហ្មងតាយើងអាចស្គាល់ចិត្តគេបានហើយខ្លានៅនេះអត់បោះបង្វាច់ទេអត់អីទេគេល្អជាមួយយើងបាទតែដល់ពេលខ្លានៅផ្ទះគឺនិយាយមិនតំណងរៀបបង្វាច់មកឲ្យហ្មងបាទនឹងរៀបចំមកឲ្យយើងយ៉ាងមកស្អាតសម្រាប់យើងបងជាទូទៅខ្លាឲ្យចំណីមួយថ្ងៃប្រហែលដងបងអុយជាធម្មតាខ្លាញីបែបហ្នឹងយើងផ្ដល់ចំណីម៉ាស៊ីងគឺត្រូវ3គីឡូកន្លះក្នុងមួយថ្ងៃដូចចង់តដោសមួយយើងបងប្អូនលក្ខណៈចង់យើងមុខមកតដោសមួយយើងហ្មងប៉ុន្តែពុកមាត់ខ្លារឹងណាបងប្អូនបាទហើយរឹងរឹងណាស់វែងវែងបាទហើយអញ្ចឹងនិយាយថាការឲ្យចំណីនៅទីនេះគឺគ្រប់គ្រាន់ដូចបងប្អូនបានឃើញមិញអញ្ចឹងការឲ្យចំណីសត្វខ្លាសត្វតោនៅទីនេះគឺស៊ីតាមជីវសាស្ត្ររបស់សត្វដែលគេចិញ្ចឹមណាបាទបើសិនណាខ្លាបើសិនណាយើងមើលទំហំនៃសត្វបើខ្លានេះយើងផ្ដល់3គីឡូកន្លះបើខ្លាឈ្មោលយើងផ្ដល់ចំនួនទម្ងន់ប្រហែល5គីឡូគ្រប់គ្រាន់សម្រាប់ពួកគេអូយើងមានផ្ដល់ឆ្អឹងផ្សេងទៀតមិនមែនតែសាច់សុទ្ធទេសាច់សុទ្ធទេអូប៉ុន្តែយើងលាយយើងលាយជាមួយនឹងសាច់មាន់សាច់គោបាទហើយឆ្អឹងបន្ថែមពីលើទៀតហើយនឹងវីតាមីនកាល់ស្យូមអីយើងលាយបន្ថែមពីលើទៀតសម្រាប់គេនេះសំខាន់បំផុតចង់លេងតែម្ដងអញ្ចឹងបងរងគាត់ថាចំណីគឺត្រូវលាយគ្រប់មុខបាទហ្នឹងមានសាច់មាន់បាទហ្នឹងហើយកាល់ស្យូមបាទហ្នឹងហើយបងប្អូននេះគឺជាខ្លាដំបងដែលជាប្រភេទខ្លាធំមានវត្តមាននៅកម្ពុជាយើងតាំងពីដើមមកប៉ុន្តែគាត់ថាធ្លាប់ដាច់ពូជម្ដងនៅក្នុងព្រៃធម្មជាតិឥឡូវនេះគេកំពុងតែមានគម្រោងនៅក្នុងការដោះលែងទៅព្រៃធម្មជាតិដោយគម្រោងប្រទេសឥណ្ឌាដែលផ្ដល់ឲ្យមកកម្ពុជាបានលើកដែរព័ត៌មានហ្នឹងបាទបានន័យថាពីដើមឡើយសត្វហ្នឹងវានៅក្នុងព្រៃធម្មជាតិស្រាប់ទៅហើយចង់និយាយថាវាដាច់ពូជដោយសារការបំផ្លាញរបស់មនុស្សទេដោយសារតែមនុស្សបរបាញ់ដោយសារតែការដាក់អន្ទាក់ការបំផ្លិចបំផ្លាញទៅធ្វើឲ្យសត្វទាំងអស់ហ្នឹងគឺអាចដាច់ពូជចេញពីភពផែនដីឬក៏ចេញពីប្រទេសណាមួយអញ្ចឹងទៅអញ្ចឹងហើយគេត្រូវបង្កើតនៅប្រព័ន្ធអេកូឡូស៊ីត្រឡប់មកវិញបានន័យថាសត្វកាចសាហាវក៏មានសត្វស្លូតក៏មានអាហ្នឹងវាគឺជាកត្តាធម្មជាតិដែលបង្កើតមកដោយផ្ទាល់តែម្ដងណាបងប្អូនតែគ្រាន់ថាក្នុងពេលនេះគឺសួនសត្វភ្នំតាម៉ុក
បាទ Paris Paris សួនសត្វភ្នំតាម៉ៅដូចខ្ញុំជម្រាបបងប្អូនទាំងអស់គ្នាថាមិនត្រឹមតែកន្លែងដែលអភិរក្សសត្វទេគឺជាកន្លែងជួយសង្គ្រោះកន្លែងមកកាត់ពូជហើយដោះលែងសត្វទៅព្រៃធម្មជាតិកន្លងមកយើងធ្លាប់មានការដោះលែងសត្វជាច្រើនប្រភេទទៅព្រៃធម្មជាតិរួចហើយហើយបងប្អូនមើលចុះខ្លាដំបងមួយក្បាលដែលមានឈ្មោះ Fari នេះគឺមានមាឌធំហើយមើលទៅអត់មានស្គមស្គាំងទេខ្លាវាមាឌចឹងតែម្ដងស្លីមនិយាយទៅគេថាស្លីមបើសិនណាយើងមិនមែនថាអាងតែមានលុយប្រាក់ហើយយើងទៅទិញចំណីបន្ថែមពួកគេឲ្យច្រើនលើសលុបពីក៏មិនកើតតែសត្វវាត្រូវការញ៉ាំមានដែនកំណត់របស់វាបើថាខ្លាឈ្មោលយើងផ្ដល់ឲ្យជាមនុស្សចំនួន5គីឡូអញ្ចឹងទៅបើខ្លាញីយើងផ្ដល់ជាមធ្យម3គីឡូកន្លះទៅ4គីឡូយ៉ាងច្រើនបំផុតវាមិនមែនថាអត់ដែរនេះអាងតែមានលុយមានអីយើងផ្ដល់ឲ្យគេច្រើនច្រើនទៅដើម្បីគេថត់ក៏ខុសក្បួនដែរបាទថត់គឺយើងត្រូវការថត់កម្រិតណាមិនចេះតែផ្ដល់ថត់ពេកទៅដុសក្បាលពោះស្អុយដុសខ្លាញ់ក្បាលពោះអត់សូវធ្វើកាយការមិនតាមហាប់ហើយអត់កើតទេអញ្ចឹងបានន័យថាតើតើមានលក្ខណៈបច្ចេកទេសត្រឹមត្រូវយើងត្រូវផ្ដល់អញ្ចឹងបាទមិនមែនឲ្យគេឆ្កោមពេកចេះបដឲ្យសត្វយើងឆ្កោមពេកទៅក៏វាមិនល្អដែរហ្នឹងបាទបងអញ្ចឹងបងប្អូនបានទទួលជ្រាបពីបងរងដែលជាអ្នកជំនាញបាត់ថែទាំខ្លាដបងហើយគ្រប់សត្វទាំងអស់មិនមែនតែខ្លាដបងទេគ្រប់ប្រភេទសត្វបាទយើងត្រូវមើលសត្វមិនថាសត្វស្លាប់សត្វជើង4ជើងពីរអីទេយើងត្រូវតែឆែកមើលទាំងអស់ការស៊ីមានកំណត់បាទវានៅតាមព្រៃធម្មជាតិគឺវាស៊ីវាដឹងគេមិននិយាយគេផងនិយាយទៅក្នុងមួយអាទិត្យគេចេញ2ថ្ងៃឬ3ថ្ងៃយ៉ាងច្រើនបំផុតគេទៅប្រមាញ់សត្វអីចឹងហើយគេស៊ីមកស្អែកហើយចំនួនប្រហែល6 7គីឡូអីចឹងហើយគេដេកយ៉ាងចងំនៅក្នុងរូងឬមួយក្នុងតំបន់ព្រៃណាមួយអញ្ចឹងហើយពី3ថ្ងៃទៀតគេនឹងបញ្ចេញខ្លួនគេទៅរកស៊ីទៀតអញ្ចឹងទៅគេមិនមែនស៊ីរាល់ថ្ងៃដូចយើងរាល់ថ្ងៃនេះពេលល្ងាចឡើងយើងផ្ដល់ឲ្យគេអញ្ចឹងទៅដឹងថាថេថា3គីឡូកន្លះគឺ3គីឡូកន្លះ5គីឡូគឺ5គីឡូជារៀងរាល់ថ្ងៃបាទនៅក្នុងព្រៃធម្មជាតិរបស់វាវាមិនអាចទៅរកស៊ីក្នុងមួយថ្ងៃដល់ចេញមួយថ្ងៃដល់ចេញទេអត់ទេបាទវាជាការពិតបាទខ្ញុំគិតអញ្ចឹងបានន័យថាវាមានកត្តាធម្មជាតិគេហៅកត្តាជីវសាស្ត្ររបស់សត្វហ្នឹងបងប្អូនអរគ្នាកុំឲ្យឃើញសត្វរៀងស្លីមចេះថាសត្វស្គមអត់ចំណីដោយសារតែទីមួយកត្តារូបរាងរបស់សត្វប្រភេទមួយនិមួយអូយូយូទៅរកកាមេរ៉ាមកហើយកត្តាទី2ហ្នឹងដោយសារតែយើងឲ្យតាមបែបកត្តាជីវសាស្ត្រនៅតែចង់លេងអត់ហត់ណាបងប្អូនអរគុណយើងឡើងហត់ទេយើងឡើងហត់ឡើងយើងចូលព្រៃឡើងយើងនឹងកាយការចង់លេងមួយគេដល់ចង់អរគុណបងប្អូនអរគ្នាដែលកំពុងតាមដានទស្សនានេះគឺជាទស្សនវិជ្ជាជារួមនៅសួនសត្វភ្នំតាម៉ៅហើយនឹងខ្លាដំបងមួយក្បាលដែលមានឈ្មោះ Fari តាមពិតនៅសួនសត្វភ្នំតាម៉ៅយើងមានខ្លាដំបងគ្រប់ទាំងអស់មាន3ក្បាលបាទ3ក្បាលប៉ុន្តែគាត់ថា Fari ទីនេះមួយគេរស់នៅម្នាក់ឯងបាទហើយទ្រុងផ្សេងទៀតនោះហ្នឹងគេមានខ្លា2ក្បាលទៀតគឺគេរស់ខាងនោះផ្សេងបាទអញ្ចឹងបានន័យថាសរុបទាំងអស់នៅសួនសត្វភ្នំតាម៉ៅគឺមានខ្លាដំបង3ក្បាលបាទហើយ Fari នេះដូចបងប្អូនបានឃើញគឺឆ្លាតចូលចិត្តលេងជាមួយមនុស្សអរគុណបងប្អូននិងទស្សនកិច្ចជនដែលកំពុងតែតាមដានទស្សនាហើយអរគុណដល់បងរងដូចគ្នាដែរខ្ញុំមកលើកណាក៏ឲ្យខ្ញុំបលែងជាមួយខ្លាដែរប៉ុន្តែគាត់ប្រាប់ខ្ញុំហើយថាបើសិនរបូតទ្រុងការពារសុខភាពខ្លួនឯងនឹងរៀងយារៀងខ្លួននិយាយនេះមិនមែនខ្ញុំយំទេណាបងប្អូនញើសទៅចូលភ្នែកជូនពរបងប្អូនសុខសប្បាយដល់គ្នាខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយបងរងសូមអរគុណបាទសូមជម្រាបលា